บ่มันซั่นแม่นนี้ខ្ញុំបាទព្រមមិនបានជាខ្វាងថែមទៀតព្រោះវាធ្វើខុសច្បាប់គោជបហើយក៏បំពេញក្រមសិលធម៌អ្នកនយោបាយគឺមិនតន់ដល់ពេលធ្វើយុទ្ធនាការបោះឆ្នោតផងវាក៏លងឡើងរឿងបោះឆ្នោតឥតឈប់ដោយវាបានប្រើបណ្ដាញឃោសនាគ្រប់រូបបែបយ៉ាងទូលំទូលាយគណៈដែលវិហាមិនអោយគណៈបកប្រឆាំងមានទូរទស្សន៍ សំបីតែមួយក៏មិនមានផងខាងវាវាអួតអាងតែពីគុណបំណាច់គណៈបកយួនបង្កើតរបស់វាព្រមទាំងកំញើញសំឡុតម្ចាស់សន្លឹកឆ្នោតថាបើមិនបោះឆ្នោតឲ្យគណៈបកវាឈ្នះទេនោះក៏នឹងមានសង្គ្រាមនិងគ្មានសន្តិភាពបើអនុរដ្ឋនេះវាជ្រៀតឱកាសគ្រប់វិធីគ្រប់ផ្លូវគ្រប់កលបាយដើម្បីក្រាញនៅក្នុងអំណាចតទៅទៀត ក្រិនតាវិទ្យុនឹងទូរទស្សន៍ដែលអាចក្របីខ្វាក់នឹងវាអាចប្រើដើម្បីឃោសនាអួតអាងពីសមិទ្ធផលបំផ្លាញប្រទេសជាតិរបស់វាហើយនឹងគណៈបកវានឹងមានដល់ទៅ30ប៉ុស្តិ៍ហើយទៅដឹងបានមានទាំងរបស់បកចោលប្រៃរបស់វារបស់រដ្ឋាភិបាលដេរិឆានរបស់វារបស់កូនស្រីវាកូនប្រុសវាក្មួយវាកូនប្រសាវាបពោះវាគឺមកពូជបាទ អាណាចង់បើកប៉ុស្តិ៍អីក៏បានដែរវាចេះតែអនុញ្ញាតវាចេះតែមានហ្វ្រីកង់មកហ្វ្រីឃ្វិនស៊ីសឲ្យមានចន្លោះមានប្រហោងឲ្យផ្សាយបានក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិសុំទូរទស្សន៍ព្រះអាទិត្យតែមួយវាថាមិនបានព្រោះគ្មានចង្អោទំនេគ្មានរលកធាតុអាកាសឲ្យបានលោកប្អូនប្រាប់អណ្ដែតកូនខ្មែរបានសរសេរអ៊ីមែល មកប្រាប់ឲ្យខ្ញុំបានដឹងស្ដីពីដំណើររបស់លោកមកលេងស្រុកខ្មែរហើយលោកក៏បានឆ្កឹះកកាយស្វែងរកទូរទស្សន៍រាប់សិបបាទដែលជារបស់គណៈបកដែលយួនបង្កើតគឺទូរទស្សន៍ដែលអាខ្វាងវាប្រើរិលថ្ងៃដើម្បីផ្សព្វផ្សាយពាក្យសម្ដីច្រឡំខាមរបស់វាវាប្រហារទៅលើគណៈបកប្រឆាំងបាទ បាទក្នុងសម្បត្តិដែលផ្ញើមកខ្ញុំមុននេះលោកត្រឹបអណ្ដែតបានសរសេរមកថាជម្រាបសួរបងកូនបានទៅថ្វាយបង្គំលោកតាឃ្លៀងមឿងឯខេត្តពោធិ៍សាត់ចំថ្ងៃបងប្អូនខ្មែរយើងលោកធ្វើបុណ្យរំលឹកដល់គុណបំណាច់របស់លោកដែលហ៊ានលះបង់ជីវិតដើម្បីប្រទេសជាតិថ្ងៃបោះឆ្នោតជិតចូលមកដល់តាមដងផ្លូវកាត់ខេត្តកាត់ស្រុកបើគេក្រឡេកមើលបដា នៃគណៈបកទាំងឡាយឃើញថាសម្បូរទៅដោយគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនរងលំដាប់ទៅដោយគណៈបកហ្វុងស៊ិនពេជ្រនិងគណៈបកតូចៗផ្សេងទៀតទូរទស្សន៍ទាំង23ប្រាំមួយស្ថានីយ៍ក្នុងប្រទេសដែលប្អូនបានបង្ហាញបងគឺក្នុងបំណងជម្រាបថាប្អូនឆ្កឹះកកាយវិញញេករោគទូរទស្សន៍នៃគណៈបកសង្គ្រោះជាតិពុំឃើញបើគិតឲ្យដល់ นี่คือจะเทียดต้อยมวยดอกบานเมาปีกาโยลโปรมจะเจ๊ดอกสายจะมวยปวดเจ้าหนึ่งนำคเนียโจสุพีขนมวัปปะทวสันตเนียนุไอ้เฮ้ยเวลีรัสเซียลมาองเจียงใบโอนบานจ่าปีขาดโปรสัตเพลียงหนึ่งพโกกลมดอกโอนตามเพลาระโหดอกภูมิกลมนาด หนึ่งบรรทอนระโหดดอกเมาประเบยุบเติบเพลียงหนึ่งพโกดอกขลุ่นถอยบักเชื่อมันบักเฟอร์อัฐาธิบายเอาไว้จราอันปีเรื่องนี้เต้ตุรตัวดอกเติมมาเพย์ประมุ่ยสำหรับอาจังไรควางเวโคสนาเอากระนาปะเวียบ่ายังเคยท่าขมิ้นซอกเต้ได้แก่เอาท่าสมะทวานกนองสังกุมระบอเจ้ามาฮัลโลนี่เนี่ยมันสนับสิทธิกรุปรับอัน มุนฉบับพลิกฉบับสมรำลึกท่าโครงการในเยสเดย์มนุษย์ยืงดังนั้นมันตันคลายแต่จะเครื่องมาซินเนานำคะแนนในเยคอในเยจะรำจะเรื่องธรรมดาบ่ะโครงการเสพภาษาขมายพระภาษาขมายก็โดยคะแนนเขาได้จะรำมัดเขาได้เหมือนดังเขาได้อาวิจีได้ยลจะรำละ แต่เนี่ยสดับเนี่ยอ่านเกี่ยวกับยลปีปัญหานี่เกี่ยวกับหนึ่งเปรียบเทียบเหมือนเต็งได้ยืนในเย่เขาได้เสียเขาหรือหายก็หายเต๋อ
គ្មានអ្នកណាគេយកអ្នកណាទៅបាញ់ចោលមកពីរឿងអស់ទាំងនេះនោះទេដោយអាខ្វាងវាប្រាប់ពាក្យថាអញ្ចឹងទេអញ្ចឹងទេហ្នឹងនេះក៏អាចលើកយកមកជាឧទាហរណ៍មួយបានដែរតែជាឧទាហរណ៍នៃការប្រាប់ពាក្យខ្មែរខុសក្បួនខ្នាតខុសពាក្យសម្ដីព្រោះគ្មានពាក្យថាអញ្ចឹងនេះឡើយក្នុងភាសាខ្មែរវាជានាយករដ្ឋមន្ត្រីគួរតែដឹងរឿងហ្នឹង ប៉ុន្តែយ៉ាងไรនេះវាមិនដែលបានរៀនសូត្រអីដូច្នេះយើងទៅប្រកាន់វាក៏មិនកើតបាទគ្រាន់តែថាកុំធ្វើត្រាប់តាមវាខ្ញុំជឿចិត្តយកមកនិយាយលេងអញ្ចឹងទេអីចឹងទេអីហ្នឹងពីព្រោះស្ដាប់ទៅវាដូចជាហឹកហែកដឹងថាធ្វើខុសជឿចិត្តហ្នឹងមនុស្សយើងតែស្អីខុសគឺយើងជឿចិត្តសារល្បងបាទក្នុងវចនានុក្រមខ្មែររបស់សម្ដេចមានតែពាក្យថាអីចឹង ไอ้จ้องไอ้เจ๊ไอ้จ้องเปียถ้าอัญจังเตนี่เวคือเมียนเด้บ่าให้เปียมวยมัดติดคือเปียถาดำนักกาลฝ่ายยิงจราเนี่ยนะดาโยลจรรำปราเปียถาดำนักกาบ้องๆกัมพูชาเกราวเพชรจรานบ่าខ្ញុំឃើញនិយាយเสียงมวยเอ้ยให้โลกประเทศทักงกทักก็มาเนี่ยติดดำนักกาดำนักกาอดเมียนเด้เปียดำนักกาคือគេจ้องនិយាយ ពីដំណាក់កាលមកពីគេយល់ថាវាជាដំណាក់នៃការងារបានហៅថាដំណាក់កាលតែនេះជាការយល់ខុសច្រើនកើតមកពីអ្នកដែលនៅជាមួយយួនឬក៏ពួកយួននឹងតែម្ដងពួកសៀមក៏ដូចគ្នាដែរនិយាយពាក្យនឹងខុសបាទមានការពិបាកក្នុងការប្រើពាក្យខ្យល់លោគឺពាក្យដែលនាំមុខដោយអក្សរ โลโดยเฉพาะภาษาบาลรัฐภิบาลกาลบ่ากาลเตวิลีไอ้นั่นผู้ยุ่นจรันปราดักชโลคือขบารัฐภิบาลหรือกาลสัปดาห์นึงขมายพนมเปญจรันนะดันนี้แบบนึงบ่าตัวจิคเมนเมนน่ะมาช่วยวิชุขมายพิภพโลกมวยจำนวนก็นอกจบนิสัยแบบนึงคือเกจุจัดจัง គេដឹងថាខុសបាទគេដឹងដែរថាខុសតែក៏មិនព្រមព្យាយាមខ្ញុំបានបង្រៀនខ្មែរច្រើនអ្នកដែរឲ្យនិយាយពាក្យថារដ្ឋាភិបាលឲ្យត្រឹមត្រូវដោយប្រាប់ថាឲ្យសង្កត់លើពាក្យថាបាឡាឬពាក្យថាបាល់ណាពាក្យថាបាល់គេថាឲ្យវែងជាងពាក្យថាបាល់យើងអត់ហៅថាតិតបាទេយើងថាតិតបាល់បាទដូច្នេះ រដ្ឋាភិបាលរដ្ឋាភិបាលរដ្ឋាភិបាលយាយយូយូទៅអាចនឹងថ្នាក់ទៅវិញបាទប៉ុន្តែបើសិនយើងមិនដ ாய் នៅតែក្បាលនៅតែរដ្ឋាភិបាលនៅតែដំណាក់ការហើយបើសិនជារបងសៀមវិញខ្យល់លោវានឹងបំផ្លែងទៅជាខ្យល់ណូហើយវាអត់ចេះតម្រួតពាក្យទៀត ពាក្យតែមួយម៉ាត់ឬក៏មួយម៉ាត់កន្លះរបស់ខ្មែរវាคล้ายទៅពាក្យពីរម៉ាត់បាទនៃក្បាលវាទៅជាកបានរដ្ឋបាលទៅជារដ្ឋបាននិងកាលវាទៅជាកានកានវេលាពេលវេលាហ្នឹងពាក្យអង់គ្លេសថា face គឺប្រែជាខ្មែរថាដំណាក់ជាបន្តបន្ទាប់ឬដំណើរជាបន្តបន្ទាប់ហ្នឹង គឺដំណាក់កាលបាទ phase stage បាទមនុស្សយើងទាំងអស់គ្នាមិនមានអ្នកណាចូលចិត្តឲ្យអ្នកដទៃប្រាប់ថាខ្លួនឯងធ្វើខុសនិយាយខុសឬក៏សរសេរខុសនោះឡើយជួនកាលទោះជាដឹងខ្លួនថាខ្លួនខុសហើយនឹងក៏ដោយមែនទេបើមានអ្នកណាប្រាប់ខ្ញុំថាខ្ញុំនិយាយខុសខ្ញុំនឹងនឹកខ្មាស់ហើយក៏ខឹងខ្លួនឯងបាទដែលមិនផ្ទៀងផ្ទាត់ ឲ្យមកចតសិនមុននឹងនិយាយឬសរសេរឬក៏ថតសម្លេងព្រោះដឹងថានរយើងគិតពីខុសមិនសូវបានទេបាទបើមិនប្រុងប្រៀបទុកឬក៏ប្រយ័ត្នប្រយែងពេញទីទៅនោះកាលពីម្សិលមួយខ្ញុំប្រកាសរឿងបុណ្យផ្កាសាមគ្គីនិងកិច្ចជួបប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅឯវត្តពោធិ៍វង្ស មានកន្លែងមួយនោះខ្ញុំឮខ្លួនឯងប្រកាសទាំងល្ងីល្ងើថាពិធីជួបប្រជុំទាំងនេះនឹងប្រព្រឹត្តទៅនៅអាឆង់អេលីសេ
ខ្ញុំគិតថាអេសង់សៀម៉ានទេវៃមិនមែនសង់អេលីសេទេណាអដល់ពេលនិយាយដល់ត្រង់ហ្នឹងបែរជាថាសង់អេលីសេគេថានៅកន្លែងផ្សេងទៀតខ្ញុំថាសង់សៀម៉ានបាទសង់អេលីសេគឺជាអាវេនីជាមហាវិថីជិត2គីឡូម៉ែត្រមកប្រវែងហ្នឹងនៅកណ្ដាលក្រុងប៉ារីបាទប្រែទៅគឺសួនច្បារឬក៏អូឈៀនឋានសួគ៌ចង់អេលីសេនៅទីនោះមានរោងកុនរលខោនហើយនឹងហាងលក់ទំនិញទំនើបធំធំជាច្រើនហើយក៏មានវិមានរបស់ប្រធានាធិបតីបារាំងតាំងនៅទីនោះផងនៅខាងជើងថ្នល់នោះมันខុសពី Pennsylvania Avenue នៅទីក្រុង Washington DC ដែលជាទីតាំងរបស់ White House តែដល់ខ្ញុំប្រកាសបាទងីល្ងើមែនខ្ញុំក៏ផ្លិតមាត់និយាយថា Champs Élysées ប្រងើយទៅមិនថា Champs សៀមរាបឡើយនេះជាករណីមាត់ហើយនឹងខួរក្បាលវាមិនក៏ដល់នេះបាទមិនធ្វើការស្របគ្នាវាប្រទាំងប្រទើសគ្នាបាទសង់សៀមានមានគេសួរខ្ញុំថាស្អីនឹងសង់សៀមានសង់លើចំការហើយបាទខ្ញុំក៏គិតថាជាអូឈៀនជាចំការជាតំបន់ភូមិក្រុងសៀមានដែលតាំងនៅលើស្ទឹងឈ្មោះម៉ានបាទស្ទឹងម៉ាននឹងជាដៃទន្លេសែនស្ទឹងម៉ានហូរចូលក្នុងទន្លេសែនបាទបាទបានជាធ្វើរឹកដែលខ្ញុំជឿចិត្តនិយាយថាកាច់ងៀតជាភាសាវិទូឬក៏អាលងងទូដោយអាខ្វាងវេជេនោះហើយក៏សូមបន្ថែមមួយម៉ាត់ទៀតទៅចុះគឺពាក្យថាយោងអង់គ្លេសថា referring to ឬ in reference to គឺសង្កេតឃើញខ្មែរយើងច្រើនអ្នកណាស់បាទមានទាំងគ្រូអាចារ្យនោះផងលោកប្រើពាក្យថាយល់ដូចជាយល់តោងតម្រៃយល់ប្រម៉ោយអីហ្នឹងបាទមែនទេយើងគួរប្រើថាយោងគឺគូសយោងទាញយោងទៅរកដំណឹងឯកសារឬព្រឹត្តិការណ៍អ្វីមួយ on reference មិនមែនយល់ទេគឺយោងបាទដូច្នេះសូមប្រើពាក្យឲ្យបានត្រឹមត្រូវខុសក៏មិនធ្វើឲ្យក្លាប់ចាក់ឯណាខុសក៏ខុសទៅប៉ុន្តែបើដឹងថាខុសហើយគួរតែកែបាទខ្ញុំគ្មានបំណងចង់ស្ដីមិនមើលងាយមើលថោកលោកអ្នកនាងណាទេគ្នាយើងទាំងអស់នោះគ្រាន់តែថាបើខ្ញុំខុសលោកក៏ទឿនខ្ញុំដូចម្ដងនោះលោកខេងខេមរៈថាខ្ញុំប្រើពាក្យថាសុភៈវិនិច្ឆ័យខុសណាត្រូវប្រើថាសុភៈនិច្ឆ័យបើមែនទេវាត្រូវទាំងពីរបាទព្រោះយើងដឹងថាសុភៈហើយនឹងវិនិច្ឆ័យគឺការវិនិច្ឆ័យត្រឹមត្រូវហើយសុភៈនិច្ឆ័យគឺ common sense គឺគំនិតដែលថាគួរតែអញ្ចឹងបានតែពាក្យថាបើយើងវានៅក្នុងកងតិចរបស់កងតិចរបស់ពាខ្ញុំចេះតែកែដល់ពេលខ្លួនឯងខុសយកកែបាទកាលណាយើងដឹងថាយើងខុសហើយយើងក៏បីកែតម្រូវកុំឲ្យនៅតែខុសមិនចេះចប់នោះអរលោកនេះមិនស្ដាប់ជាទីគោរពប្រមាណនៅក្នុងដំណាក់កាលនៃការបោះឆ្នោតទាំងបោះឆ្នោតថ្នាក់មូលដ្ឋាននៅខែក្រោយនឹងថ្នាក់ជាតិនៅឆ្នាំក្រោយយើងសង្កេតឃើញថាមានគណៈបកថ្មីថ្មីផុសចេញមកដោយផ្សិតមានគណៈបកថ្មីមួយឈ្មោះគណៈបកខ្មែរដើម្បីខ្មែរដែលមានបាវចនាថាយុត្តិធម៌សន្តិភាពអភិវឌ្ឍ Justice Peace Development មានលោកអុកស៊ុយជាប្រធាន logo របស់គណៈបកនេះគឺរូបដំរីកាន់ផ្កាឈូកនឹងប្រម៉ោយណាបាទមានតម្រាក់ជីសនៅលើកផងបាទស្ដីពីគណៈបកខ្មែរដើម្បីខ្មែរនេះមានគេសួរថាតើគណៈបកនេះពាក់ព័ន្ធអ្វីនឹងចលនារបស់កញ្ញាតារាវីដែរឬព្រោះឃើញឈ្មោះដូចគ្នាបាទខ្មែរដើម្បីខ្មែរបាទកញ្ញាតារាវីក៏បានធ្វើសេចក្តីបំភ្លឺផ្សាយលើ Facebook ដូច្នេះនាងខ្ញុំតារាវីតំណាងមូលនិធិខ្មែរដើម្បីខ្មែរសូមប្រកាសឲ្យបងប្អូនខ្មែរជ្រាបថាមូលនិធិយើងខ្ញុំមិនមានពាក់ព័ន្ធនឹងនានាការនយោបាយគណៈបកខ្មែរដើម្បីខ្មែរថ្មីនោះទេសូមបងប្អូនខ្មែរទាំងអស់កុំយល់ច្រឡំ
មូលនិធិនាងខ្ញុំបានបង្កើតឡើងជិត4ឆ្នាំហើយដោយមូលនិធិយើងជួយដល់ប្រជាពលរដ្ឋក្រីក្រនិងកុមារដែលស្ថិតនៅតំបន់ដាច់ស្រយាលជាច្រើនកន្លងមកហើយមូលនិធិខ្មែរដើម្បីខ្មែរពួកខ្ញុំគឺកើតឡើងពីសន្តានចិត្តសប្បុរសជនខ្មែរទាំងអស់លើពិភពលោកដោយចេតនាជួយសង្គ្រោះដល់ប្រជាពលរដ្ឋក្រីក្រនិងកុមារនៅតំបន់ចុងកាត់មាត់ញោកដែលខ្វះខាត សម្ភារៈសិក្សាអន្តរទឹកស្អាតនិងសាលារៀនជាដើមនេះខ្ញុំដារាវីសូមអរគុណដល់បងប្អូនខ្មែរទាំងអស់ដែលតែងតែគាំទ្ររដ្ឋសកម្មភាពពួកយើងខ្ញុំហើយនាងខ្ញុំនឹងក្រុមការងារក៏នឹងនៅតែបន្តសកម្មភាពមនុស្សធម៌នេះរហូតដល់ប្រទេសខ្មែរទទួលបានសុខសន្តិភាពពិតប្រាកដចុងក្រោយខ្ញុំសូមបងប្អូនខ្មែរជួយแชร์ព័ត៌មាននេះផងដើម្បីកុំឲ្យមាន បងប្អូនណាយល់ច្រឡំថាយើងជាគណៈបដិយោបាយបាទខ្ញុំថាបើសិនជាកញ្ញាដារាវីលេងនយោបាយក៏ល្អម្យ៉ាងដែរព្រោះកំរនឹងជួបប្រទេសក្មេងស្រីមុខមាត់ស្អាតបាទចិត្តល្អមេត្តាត្រាប្រណីចិត្តទូលាយចេះស្ដាប់បាទចេះស្ដាប់បាទប្រាប់ទៅយល់ទោះជាយល់ខុសបើមានគេប្រាប់ទៅយល់ត្រូវបាទយើងកំររមនុស្សអញ្ចឹង มันแม่นឲ្យตามគេโดยពួកដែលទៅตามលោកខំវាសនាយនឹងទេបាទនឹងជ្រុលពេកបាទបាទកញ្ញាដារាវីជាអ្នកនយោបាយពួកយើងទាំងអស់គ្នានឹងគ្រប់តរតែឥឡូវនាងមិនមែនទេនាងនៅជាសកម្មជនខាងផ្នែកមនុស្សធម៌បាទ ហើយលោកនាងមានស្ដាប់ជាទីគោរពប្រមាណលោកប្រធានអោសឿមនៃគម្រោងបរិយង្គរលោកបានសរសេរមកប្រាប់ឲ្យខ្ញុំដឹងថាក្នុងការជួបប្រជុំសមាជិកគណៈកម្មការប្រតិបត្តិរបស់បរិយង្គរឯភោជនីយដ្ឋានត្រាហ្គនខតរបស់លោកថាចន្ទីនេះទីក្រុងឆាឡុតរដ្ឋណតខារ៉ូឡាយណាកាលពីចុងសប្តាហ៍កន្លងទៅនេះ អ្នកដែលបានទៅចូលរួមប្រជុំបានស្រោះស្រួលមតិគ្នាថាបើគ្មានប្រាក់ជួយឧបត្ថម្ភពីសមាជិកគឺសមាជិកដែល កំពុងតែជួយធ្វើកិច្ចការនានានៅក្នុងគម្រោងបរិយង្គរ២ខណៈនេះគម្រោងនៅរងចាំឲ្យទឹកក្នុងប្រឡាយបង្ហូរទឹកដែលពុះទឹកដីបរិយង្គរជា២ចំណែកបានន័យថាហូរកាត់ត្រង់កណ្ដាលដីរបស់បរិយង្គរនឹងរងចាំឲ្យរីងរះឈប់ហូរសិនមុននឹងចាប់ដើមសាងសង់ស្ពានដោយដែលបានឃោសនានិងសន្យាមក อยู่ไกลหายหายกรมรงสร้างสเปียนนิ่งก็นั่งบรรทัดรองจำกาโจรวมทัวร์วิเพียกเตียนปีโลกเนียนเนียงเจียสมาชิกดำเนียนจัดสัตย์เทียบ่าเมียนโจรมาช่วยจราเนี่ยหายสมช่วยบรรทัดตัวเตียนดำไปก่อสร้างสเปียนในบ้านยังทัวร์ดำน้าปีคางมาคางโตดีหรือว่าเยอะมาคางเตียบ้านบ่าใบขณะนี้ ផងដែរលោកខណិតសុខហើយនឹងស្ថាបនិកបាទអាគីតិកគេកំពុងតែរៀបចំប្លង់ដើម្បីយកទៅចរចាជាមួយនឹងសាលាក្រុងប្លង់របស់គម្រោងបាទឥឡូវហ្នឹងមិនតែមានកំពុងតែរៀបចំធ្វើហើយបាទលោកប្រធានបានប្រាប់ខ្ញុំផងដែរថាលោកនឿយណាយនឹងបញ្ហាជាច្រើនទាំងអស់នេះខ្លាំងណាស់ក៏ប៉ុន្តែដោយសារគំនិតដ៏ធំធេងនេះបានបង្ហោះទៅហើយ ដល់យើងទាំងអស់គ្នាលោកនឹងបន្តធ្វើការងារនេះរហូតដល់ចុងបញ្ចប់នៃជីវិតបានគេថាលោកនឹងមិនលាលែងឈប់ធ្វើដោយដែលឆ្លាប់បានប្រាប់លើកមុននោះទេថាអ្នកណាចង់មកធ្វើសូមអញ្ជើញបាទថាប្រកែកណាស់នោះបាទមានលោកលោកប្អូនជុំគិរីជាដើមហើយអាមាសៀសានសវិត ព្រមទាំងលោកខេមរ៉ាលេត្រូអាមូស្កេតអតូបាខ្ញុំបន្ថែមលេងទេបាទលោកប្រធានអង្គសៀមក៏មានសេចក្តីជូនដំណឹងមួយរបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោម
ประจำรัฐฟลอริดาโยมอ่านจูนโลนีเนียสดับมีสกได้โดยต่อตอนนี้บ่าบาทแค่นี้คือบาทบาทตัวซาอีเมลปีโลปิดดังเนาทำปะเบรัฐฟลอริดานำใบหนึ่งจูนนำนั้งอัมพีทีวีขมากราวคูปชนะปีหกสับปรมใบในการบัดบังตึกใดยังเขียมเอริกเรียหนึ่งอ่านจูนโดยต่อตั้งThe Khmer Cambodia Crown Association of Florida Inc. Non-Profit Organization KKF Subcommittee Rumlek Khub Nay Thngai Khmer Crown Commemorating of Khmer Crown Day TV Khmer Crown Chika Rumlek Nay Ka Bat Bang Nay Cambodia Crown Chia TV Dambai O Yeung Dung Kun Vira Boroh Rabah Yeung Dal Ban Nung Kampung Dak Chivit Rabah Lok.ដើម្បីការពារវប្បធម៌សេចក្តីថ្លៃថ្នូរនិងអត្តសញ្ញាណរបស់ជាតិយើងខ្ញុំជាគណៈកម្មការសមាគមខ្មែរកម្ពុជាក្រោមរដ្ឋ Florida សូមគោរពអញ្ជើញអស់លោកលោកស្រីពីគ្រប់មជ្ឈដ្ឋានចូលរួមពិធីរំលឹកខួបនៃថ្ងៃខ្មែរក្រោមទី68កម្មវិធី Please come to join us for a Khmer Crown Day Saturday June 3rd.2017 at Fort De Soto Park, 3500 Pinellas, Byway, South Sierra Verde, Florida, 33715, Shelter Number 15. Food and drink will be served. Swimming time 9 a.m. to 7 p.m. Note for driving, turn left after toll booth at Estelle Mr. Hopman Hall.5501 62nd Avenue, Pinellas Park, Florida 33781. ពិធីប្រពុតសាសនាសម្រាប់ស្មារតីការរំលឹកនៃវិញ្ញាណខន្ធវីរៈបុរសខ្មែរកម្ពុជាក្រោមនិងសន្ទរកថារបស់អ្នកចូលរួមជាភ្ញៀវកិត្តិយសអញ្ជើញមកពីសហព័ន្ធខ្មែរកម្ពុជាក្រោម For more information, please contact Sun Sung.727-642-2327 Kim Lai 727-475-0413 Lambopa 727-218-9025គណៈកម្មការប្រតិបត្តិបានបង្ហាញឲ្យឃើញហើយថាបើបងប្អូនសមាជិកមិនជួយរុញច្រានផងទេអ្នកដែលធ្វើការងារនេះនៅនឹងកន្លែងក៏នឹងមានការលំបាកខ្លាំងណាស់ពុំអាចដំណើរការអ្វីបានឡើយព្រោះតែខ្វះខាតបច្ច័យបាទក៏ប៉ុន្តែដើម្បីឲ្យបានជំនួយខាងគណៈកម្មការក៏ចាំបាច់ត្រូវតែបើកចំហហើយបង្ហាញពីវិធានការជាជំហានរបស់ខ្លួនឲ្យសមាជិកគេបានដឹងបានលឺផងយើងនឹងធ្វើស្អីតទៅទៀត step តទៅយ៉ាងណាអីយ៉ាងណីបាទកាលណាគេជ្រាបគេដឹងគេក៏នឹងជួយសូមឲ្យតែមានប្លង់មានផែនការត្រឹមត្រូវមានតម្លាភាពក្នុងការយកទៅអនុវត្តអានឹងជារឿងសំខាន់បាទបើនៅតែងងឹតដូច្នេះពិបាកនឹងរកអ្នកជួយណាស់បាទសប្តាហ៍នេះសមាជិកភាគច្រើនថិតនៅដាច់ឆ្ងាយពីសកម្មភាពខាងពេកខ្ញុំផ្ទាល់ជាសមាជិកដែរខ្ញុំអាចជួយផ្ដល់គំនិតយោបល់ពីចម្ងាយបានច្រើនប្រមាណនោះទេព្រោះយើងមិនដឹងរឿងខាងក្នុងបាទនិយាយច្រើនពេកទៅអាចនឹងត្រូវស្ដីបន្ទោសថាបានតែព្រុសពីចម្ងាយបាទពូកែណាស់មិនដឹកក៏មិនចូលមកធ្វើអីអញ្ចឹងសិតតែរឿងផ្កើនឲ្យគ្នានឹងវាជាកំហុសរបស់ខ្ញុំបាទមួយចំណែកផងដែរអានេះខ្ញុំទទួលស្គាល់ក៏ប៉ុន្តែខ្ញុំមិនមានបាទខ្ញុំមិនមានសិទ្ធិឬអំណាចនឹងធ្វើអ្វីបានច្រើនពេកទេព្រោះខ្ញុំឈប់ជាផ្នែកមួយនៃគណៈកម្មការនេះយូរហើយលោកថាច័ន្ទធីដែលនៅជិតខាងបរិយអង្គរលោកនៅមិនអាចជួយជំរុញអ្វីឲ្យស្ទុះទៅមុខបានប្រមាណផងនិយាយអីសមាជិកសាមញ្ញដោយរូបខ្ញុំអ្នកក៏ជួយធ្វើអ្វីបាននោះដែលស្ដាយគឺយើងម្នាក់ក៏ចាស់ចិត្តដល់ថ្ងៃទៅជួបយមបាលរៀងខ្លួនទៅហើយតែយើងនៅមិនអាចឆ្លើយតបទៅនឹងសំណួរថាហេតុអ្វីបានជាគម្រោងនេះវាគើមគើម
ដោយអណ្ដើកបែបនេះប្រកាសណាមានអ្នកជាសមាជិកបានបញ្ចេញគំនិតមកថាកុំបារម្ភអីប្រដីបរិយអង្គរនឹងវាមិនចេះប្អូមឬក៏រលួយស្អុយបាត់តនានោះទេបាទតែខ្ញុំក្តីលោកប្រធានក្តីហើយសមាជិកស្ទើរតែទាំងអស់នឹងក្តីយើងមានតែចង់ឃើញដីនឹងនៅឬមិននៅឯណាយើងចង់ឃើញសុបិនដ៏អស្ចារ្យដ៏ធំធេងរបស់យើងនឹង យើងចង់ឃើញសុបិនដ៏អស្ចារ្យដ៏ធំធេងរបស់យើងនឹងចេញជារូបជារាងឡើងបាទមិនមែនគ្រាន់តែមានឱកាសបានជិះត្រាក់ទ័រមើលដើមឈើម្ដងម្កាលនោះទេអរលោកនេះជាទីគោរពរំអងខ្ញុំសូមអរគុណលោកសរៈសេងនិងអ្នកស្រីសុខាហូសេងចំពោះអំណោយ $50,000ដល់វិទ្យុខ្មែរពិភពលោកដែលឆែកសរសេរមកចុះថ្ងៃទី12អូស្ទ្រាលីនេះបាទថ្មីនេះកូនស្រីខ្ញុំគេបានផ្ញើរូបថតមកឲ្យមើលបាទសូមអរគុណយ៉ាងជ្រាលជ្រៅគូស្វាមីភរិយាមួយនេះបានជួយយើងមករហូតបាទលោកសរៈសេងនិងអ្នកស្រីសុខា ក្នុងពេលជាមួយគ្នានេះខ្ញុំក៏សូមអរគុណអ្នកគ្រូសូផានីបៃរបស់យើងបាទចំពោះវិភាគទានប្រចាំខែខែអូស្ទ្រាលីបាទចំនួន $20 អ្នកគ្រូជួយជាគំនិតស្មារតីហើយក៏ជួយជាប្រាក់កាសទៀតខ្ញុំមិនដឹងជារោគពាក្យអ្វីមកអរគុណអ្នកគ្រូបានទេបាទអរគុណបាទជាតិក្រោយបើមានមែនយើងជួបគ្នាទៀតហើយជួយគ្នាទៀតបាទ ក្រៅពីនេះខ្ញុំក៏បានទទួលសៀវភៅវេយ្យាករណ៍ខ្មែរមួយក្បាលស្រាវជ្រាវនឹងចម្លងដោយលោកស៊ុនលីសេងឯកសាររដ្ឋអាមេរិកគឺលោកនេះហើយដែលផ្ញើមកឲ្យខ្ញុំក្នុងបំណងសូមឲ្យជួយពិនិត្យកែតម្រូវថាអញ្ចឹងទៅចុះប៉ុន្តែខ្ញុំគ្មានសមត្ថភាពទេអាចជួយមើលបានបាទជាកិត្តិយសខ្លាំងណាស់តែពេលនេះខ្ញុំនៅឆ្ងាយពីផ្ទះ កូនខ្ញុំគេបំបានផ្ញើសៀវភៅបន្តមកឲ្យនៅអាស៊ីនេះទេចាំខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងជួយមើលបើមិនភ្លេចទេគឺគេផ្ញើរូបថតមកហើយក៏មានសម្បត្តិរបស់លោកមួយច្បាប់មកផងចាំថ្ងៃស្អែកឬថ្ងៃក្រោយខ្ញុំនឹងអានជូនមកសម្រាប់ថ្ងៃនេះខ្ញុំសូមអរគុណហើយក៏សូមបញ្ចប់ពីនេះពីនោះតែប៉ុណ្ណេះចុះមិនសូវមានពេលត្រៀម ໄຊເລື່ອງອະໄວຊາເພາະນະໂລກຈັງຫວະຖືການໃນສົກສຽມນີ້ມັນຕັນບານມັນຕັນເຄີຍບາສົກສຽມນັ້ນຖືກູເດຕາບາໃນຖືກລັດປະຫານັ້ນຈັດຕົກຕາຈານສໍາບາມາຈານຈຽງເກນໍອາຊີບາກະວ່າຕາມີປະເທດໄດ້ຖືກຈານຊຽງສຽມນັ້ນຈານປະເທດໄດ້ບາເລື່ອງຖືກລັດປະຫານີ້ គឺជាជំងឺម្យ៉ាងភាគច្រើនគឺពួកទាហានហ្នឹងគេធ្វើបាទស្រុកខ្មែរធ្វើតែពីរដងទេលោកអ្នកនាងរដ្ឋប្រហារទី1គេថាសម័យលោកលន់នុលមែនទែនលោកលន់នុលថាមិនមែនធ្វើរដ្ឋប្រហារណាគឺរដ្ឋសភាទេដែលទម្លាក់ស្ដេចដែលទម្លាក់ស្ដេចស៊ីអនុនោះបណ្ណាគេថាជារដ្ឋប្រហារឆ្នាំ 1970ឌីសវីតម៉ាហើយរដ្ឋប្រហារម្ដងទៀតគឺអាខ្វាងមានយួននឹងវាជួយអាយួនកន្តូបនឹងវាជួយធ្វើរដ្ឋប្រហារ ថ្ងៃទី5ទី6កក្កដាឆ្នាំ1995គឺស្ដេចកន្ទឿក្បាលទំពេកជូជិតតស្រីបាទស្ដេចលប់លប់អូខេខ្ញុំក៏ចេះតែនិយាយដែរមែនទែនដើម្បីធ្វើពីនេះពីនោះឲ្យបានល្អវាត្រូវតែមានអារម្មណ៍ល្អផងដែលមាន you are in the right mood បាទទើបធ្វើចេញបាទមានដូច្នោះទេសូមបញ្ចប់បែបកំបុតកំបុយដូចពេលនេះបាទសូមជម្រាបលាតែប៉ុណ្ណេះចុះ